មុខម្ហូបមួយនេះស្ត្រីមេផ្ទះសុទ្ធតែចេះទាំងអស់គ្នាហើយតែតិចនៃការធ្វើគឺឆ្ងាញ់បែបខុសគ្នាដូច្នេះមកតាមដានមើលការចែករំលែករបស់នាងខ្ញុំអំពីវិធីចម្អិនថ្ងៃនេះគឺងើបឡើងគឺមានភ្លៀងធ្លាក់ដូច្នេះហើយយើងទៅផ្សារអត់កើតទេហើយនៅក្នុងទូទឹកកកយើងក៏មានមាន់ចាមាន់ក្បាលនេះគឺមិនមែនជាមាន់ស្រែទេនាងខ្ញុំយកមកលាងសម្អាតឲ្យស្អាត4 5ទឹកចាបន្ទាប់មកទៀតនាងខ្ញុំក៏វាយគ្រឿងមានដូចជាចាស្លឹកខ្ទឹមហើយមានខ្ទឹមសចាពី3កំពឹសទៅនាងខ្ញុំក៏ច្រាំហើយយកទៅដាក់ស្ងោរជាមួយគ្នានាងខ្ញុំអត់មានគ្រឿងច្រើនទេថ្ងៃនេះអណ្ដេងក៏អត់មានលឹកគ្រៃក៏អត់មានអញ្ចឹងធ្វើតាមតាណាទៅតាមដែលអាចទៅរួចហើយឥឡូវយើងដាក់ដាំទឹកចំនួនមួយឆ្នាំងហើយក៏ចាក់គ្រឿងទាំងអស់ហ្នឹងចូលទៅហើយថែមស្ករអំបិលអីហើយខ្ញុំប្រើស៊ុបមាន់អំបិលហើយនឹងទឹកត្រីបន្តិចដើម្បីដាក់ចូលស្ងោរជាមួយនឹងសាច់មាន់ឲ្យមានជាតិឡែមៗចាបើសិនជាយើងមានគ្រឿងគ្រប់បងប្អូនឲ្យដាក់រំដេងហើយនឹងស្លឹកគ្រៃស្លឹកក្រូចដើម្បីជួយកាត់ឆ្អាបឲ្យបានល្អហើយមានក្លិនឈ្ងុយផងដែរនៅក្នុងសាច់មាន់របស់យើងមាន់មួយក្បាលនេះទិញមកគឺត្រៀមសម្រាប់ធ្វើដូចជាឆាក្តៅឬមួយក៏ឆាខ្ញីឬមួយក៏បងប្អូនទុកឆាជាមួយបន្លែផ្សេងផ្សេងណាដោយសារតែភ្លៀងអញ្ចឹងយើងក៏មិនពិបាកទៅផ្សារដែរមានអីញ៉ាំនឹងត្មងទៅចាវិធីងាយៗនេះបងប្អូនស្ត្រីមេផ្ទះក៏ប្រហែលធ្វើដូចតែគ្នាដែរគឺភាគច្រើនយើងមានទូទឹកកកណាគឺយើងបង្កកជាមួយសាច់មាន់សាច់ជ្រូកយើងទុកខ្លះដើម្បីងាយស្រួលថ្ងៃណាយើងអត់មានពេលទៅផ្សារគឺយើងយកមកប្រើការចាឥឡូវនេះយើងដាក់ស្ងោរចាគ្រឿងស្ងោររបស់នាងខ្ញុំគឺមានតែប៉ុណ្្នឹងបើសិនជាបងប្អូនមានគ្រឿងថែមទៀតល្អនាងខ្ញុំរើរើទៅឃើញមានស្លឹកក្រូចហ្នឹងពី3ស្លឹកក៏ដាក់ចូលទៀតតម្ដងទៅចាហើយឥឡូវនេះយើងងាកមកមើលថាយើងមកមើលទឹកជ្រលក់របស់យើងម្ដងនេះខ្ញុំយកដូចជាម្ទេសចាម្ទេសខៀវខៀវលីខៀវខៀវខ្លះទៅហើយក្រហមខ្លះទៅប៉ុន្តែម្ទេសខៀវអត់សូវហឹរអញ្ចឹងហើយយើងយកម្ទេសខៀវហ្នឹងក៏បេះបោចបន្តិចបន្តួចបើដាក់ចូលក្នុងម៉ាស៊ីនទឹកក្រឡុកយើងចាវិធីធ្វើទឹកជ្រលក់របស់នាងខ្ញុំថ្ងៃនេះញ៉ាំជាមួយនឹងមាន់គឺធ្វើខុសពីរាល់ដងបន្តិចចាឥឡូវនេះបងប្អូនមកតាមដានជាមួយខ្ញុំរបៀបធ្វើទឹកជ្រលក់របស់ខ្ញុំហើយបើសិនជាបងប្អូនដែលបានធ្វើតាមបើសិនជាចូលចិត្តរសជាតិបែបហ្នឹងជួយប្រាប់វិញផងឬក៏បងប្អូនអាចចែករំលែកវិធីរបស់បងប្អូនដែលឆ្ងាញ់ជាងហ្នឹងឲ្យខ្ញុំបានធ្វើតាមផងណាបងប្អូនចាទឹកជ្រលក់របស់នាងខ្ញុំគឺមានដូចជាខ្ទឹមមួយដុំធំចាហើយនាងខ្ញុំប្រើម្ទេសហ្នឹងចិត្តមកកូនចានចាកូនចានទឹកជ្រលក់បងប្អូនហើយនឹងគល់ខ្ទឹមចាហើយមានដូចជាទឹកដោះគោខាប់ព្រមទាំងមានដូចជារ៉ូឌីលាយអំបិលមួយចេបស្ករសហើយនឹងបងប្អូនអាចលាយជាមួយស្ករក្រហមទៀតកាន់តែឆ្ងាញ់ហើយនាងខ្ញុំប្រើបន្តិចបន្តិចទេស្ករហើយនាងខ្ញុំប្រើជាមួយនឹងទឹកដោះគោយករសជាតិចាទឹកដោះគោបងប្អូនដាក់ដោយប្រយ័ត្នផងកុំឲ្យច្រើនពេកវាទៅជាខាប់អត់ឆ្ងាញ់ហើយនឹងខ្ញុំមានគល់ parsley ខ្ញុំដាក់ចំនួនមួយធាងផងដែរហើយទឹកក្រូចឆ្មាខ្ញុំដាក់3ផ្លែចាប៉ុន្តែក្រោយមកទៀត។